เอ้ยสุดแรงต่อเนี่ยบ้าเนี่ยต่อเนี่ยทรอปแต่เคยบ้าไงนี่ยมไล่เรื่องจมไล่บ่บ่ต่อเนี่ยเมื่อบ้าคือยมมาเตะปูยมบ่บ่นี่บ้ามาเตะปูยมเชิงหายก็จูบชมวยนั่งลูกปูก็คนมาโยอุมาละบ้าเชิงหายยมก็เมาชมวยกอดบ่บ่นี่บ้าแต่งเพย์แต่งคลายได้เนี่ยบ้าแต่กอดคลานเหมือนเต้นบ้าบ่บ่นั่งไอ้กอดอุมาเลยบ้านั่งไงเชิงไงนี่คือยังมาเมื่อพลายพลายมีตัวพลายพลายดอกบ้านี่ปูสมเออจังกว่าถ้าอุมาลังคือเกยโยจุบบางคนเห็นบ้าโยจุบเคยเนี่ยบ้าแล้วไงนั่นคือยงบ้ามันไทยที่บางคนเห็นอุมาลังวินเนอร์ขนมตบขนมจิกาบางคนเห็นบ้านขนมจิกานะจังอัดมีเนี่ยได้ฮินโจเต้ขี้ยุ่งมาให้มีนายฮินโจเต้บัวบางคนเด้ออุมาลังติดจะบ้าติดสักเกอบางคนเห็นบ้ามันได้มีนายฮินโจเต้แล้วไงนั่นจุบชมวิวลูกปูบ้ากอดกระหันเป็นเต้นคือกอดโยเนี่ยพุ่มบัวไอ้เกย์เถกาเออนี่เถกาทเวจิกาทเวไอ้จังนะเราไปแต่มีน้ำมาจังเวทเวอร์มันเออได้ฮินดาโจมาไอអរិញដាចូលមកហើយតែថ្ងៃនេះគឺលោកពូគាត់ធ្វើសកម្មភាពចូលមកឥឡូវយើងមើលទាំងអស់គ្នាថាតើបាទសពុករបស់វាកូនរបស់វាជាមើលប៉ុណ្ណាបងនេះបាទនៅណាបងបាទអឺនៅខាងនេះអូននៅខាងពោស័តបាទនៅខាងពោស័តឥឡូវយើងកំពុងតែធ្វើការយកអាអ៊ុម៉ាល់នៅក្នុងដីហ្នឹងបាទអញ្ចឹងអ្នកនេះណាអ្នកស្រុកអ្នកភូមិគាត់តែងតែឲ្យអ្នកណាដែលគាត់ហ៊ានយកគ្មានណាដែលហ៊ានចូលទេបាទមានតែលោកពូបាទនេះលោកពូងាកមកតិចបាទមិនច្រើនហើយបាទយ៉ាបាទហ្នឹងហើយខ្ញុំខ្លាចណាស់បងអូខ្ញុំក៏ខ្លាចដែរបាទខ្ញុំខ្លាចតែគ្រាន់តែថាខ្ញុំចូលចិត្តណាស់បងប្អូនគ្នាបាទណាផ្លែកផ្លែកអីហ្នឹងអារត់ដោះបែកជើងហ្នឹងគឺខ្ញុំចូលចិត្តហើយឥឡូវខ្ញុំធ្វើផ្លូវរត់មួយរួចនេះខ្ញុំធ្វើផ្លូវមួយរត់រួចហើយខ្ញុំធ្វើផ្លូវមួយរត់រួចបងប្អូនគ្នាបាទខ្ញុំធ្វើរួចហើយខ្ញុំធ្វើផ្លូវរួចហើយហើយចាំមើលតាចាំមើលតាលោកពូនេះបាទឥឡូវយើងកាត់ចិត្តដល់ហើយបងប្អូនកាត់ចិត្តដល់ហើយណាបាទហើយតទៅទៀតណាអានេះនៅក្នុងចកាបងប្អូនឯងបាននៅក្នុងចកាបាទហើយកាត់បន្តទៀតហើយហើយមិនដឹងម៉េចមកទេបាទខ្ញុំខ្លាចផងនេះផងហើយឈានផងបាទមកលេងផ្ទះពូបងប្អូនឯងបាទមកលេងផ្ទះពូអញ្ចឹងហើយក៏ពូបាទមានពូម្នាក់គាត់ប្រកែកយកខាងអាម៉ាល់ហ្នឹងណាអញ្ចឹងហើយអ្នកភូមិគាត់ចង់ឲ្យយកចេញព្រោះអីវានៅក្នុងដីចកាអញ្ចឹងវាធ្វើការតិចបាទវាធ្វើការតិចតិចយើងវាធ្វើការតិចយើងបាទវាធ្វើការតិចយើងអញ្ចឹងហើយយើងត្រូវការយកវាចេញបាទយកវាចេញទេពិបាកធ្វើការណាបងប្អូននេះបាទស្រុកខ្ញុំតានៅស្រុកអីបងអូហ្នឹងហើយអូនគឺនៅខាងនៅនេះហៅគេពូស្រុកវាលវែងបងប្អូននេះបាទវាលវែងខ្ញុំរត់តរត់នេះបាទបងយកមួយមួយបងបាទឥឡូវកំពុងតែខ្ញុំកាច់ផ្លូវដូចហើយបងប្អូននេះបាទផ្លូវទៅនេះហើយខ្ញុំទៅតាមនេះហើយនៅខាងណាខាងនេះបងប្អូននេះបាទអត់ដល់ទេហើយមិញគ្រាន់ដើរមកលុស្នងងូហ្មងបាទដល់កោមនៅប៉ុណ្ណានេះបាទបងប្អូននេះមិនអត់ដឹងប៉ុណ្ណាទេបាទឥឡូវយើងកំពុងតែធ្វើការកាត់មើលហើយបាទហើយបាទនេះបងត្រៀមខ្លួនអូនដោះបែកជើងទៅហើយស្រួលនៅអូនណាបាទត្រៀមខ្លួនបងប្អូននេះចាំមើលកាប់មើលផ្លែផ្លែរបស់គ្នាបាទងាប់អានេះហើយងាប់ពូងាប់ហើយអាខ្លះវានៅមានខ្យល់អុកស៊ីសែនគិតមិនយល់អេសម័យលើទំនើបវាចេះកំងតាមអនឡាញអីទៅវាមានអាអុកស៊ីសែនអីយើងងាប់មកយើងហើយវ៉ាកាយធំតិចសិនមកកាយតិចហ៎មិនមកសរុបបិទដីវិញតាហ៊ាននេះយើងរត់ចែកជើងគ្នាឡើយបាទអានឹងជប់បដៃពូអីប្រយុទ្ធវាសាហាវណាស់បងបានហ្នឹងហើយអត់ដឹងម៉េចបងប្អូនគ្នាអើយអើអាកុំលឿនពេកតិចតិចណោះខ្ញុំចូលមើលមកផ្លោះហើយណាប្រយ័ត្នតិចយ៉ាងតិចយ៉ាងតិចតែមួយបាក់មុខក៏ធំមកតែកុំធំពេកអើយ៉ាងចេញមកទាំងពងអានេះមិនតិចណាកងតបវាច្រើនណាមិនធម្មតាបងប្អូននេះបាទចាំមើលបាទមិនធម្មតាទេបងប្អូនឲ្យលឿនអាម៉ាល់អាហ្នឹងខ្លាំងជាងស្រាំងជាងទៀតណាហើយមិញហ្នឹងខ្ញុំមកគឺលូស្នូវងហ្មងបងប្អូនលូងូនៅក្បាលហោះហ្មងតែពូក៏ថាគាត់ដាក់សាំងដាក់អីគាត់ថាងាប់ហើយណាហ្នឹងហើយអើយបងប្អូននេះបាទខ្ញុំស្គាល់តានៅប្រម៉ោយអូខេបងប្អូននៅប្រម៉ោយឥឡូវកពូគាត់កំពុងនេះហ៎ខ្ញុំមួយសិនពូចាវិញទៅមើលសិនដល់ពូតិចចាំកូនវាទៅអាវត់លុកដាច់ហើយខ្ញុំមានលុកតែខ្លាចដាក់លុកអើយពូអានឹងដោះសំបុកវាធំនេះយូដល់បុកដល់សំបុកដល់សំបុកដល់សំបុកអូសំបុកអូអូប៉ះដល់ហើយហុកចាអានឹងតិចវាមានរុនហើយលើទៅចាបាទបងប្អូនគ្នាបាទធំអូធំមកបងប្អូនគ្នាបាទសំបុកវាគ្រឹកគ្រឹកមកបាទពីថ្ងៃអ្នកចកាគាត់នេះអ្នកចកាគាត់មកកាត់ចកាដល់អញ្ចឹងដេញតិចគាត់បាទដេញតិចគាត់3មេបាទអ្នកខ្លះបតោងសរោមដល់អញ្ចឹងហើយអត់គាត់ចង់ឲ្យអ្នកណាដែលគាត់អាចហ៊ានយកណានឹងឲ្យដើម្បីយកចេញពីចកាគាត់ណានឹងឲ្យបងប្អូននេះបាទ
ងមកចាក់តិចតិចតិចច្បុកហ្នឹងពូខ្ញុំខ្លាចវាណាស់អូខ្ញុំខ្លាចដែរបងខ្ញុំខ្លាចដូចគ្នាអូនអើយតែបងនេះចេះតាឡាយឲ្យបងប្អូនយើងមើលកំសាន្តលេងទៅណាអូបាច់បាច់ជើងបាត់កាលនេះកាន់បាច់ជើងហើយអើយម៉ែកូនបាច់បាច់ជើងអាតែប៉ុណ្ណេះបងប្អូនហើយព្រោះពូអាហ្នឹងគេថាម៉ាតំណិចអីសក់ស្កូវអីមិនហ៎ម៉ាតំណិចម៉ាបតោងស្រុកលោកសុបកណាស់នឹងស្រុកជួយមេជួយមេវេទនាពូណាស់ឡាណាស់ស្រុកណាស់ស្រុកនេះស្រុកថាទៅយកហ៎កាយធំទីណាស់ធំណាស់យឺតធំណាស់ធំណាស់កាយធំទេនេះខ្ទេចស្រុកហើយត្រៀមរត់អូត្រៀមហើយត្រៀមរត់ហើយត្រៀមរត់ហើយនេះមើលបើបាទគាត់បងប្អូនអរគ្នាបាទខ្ញុំសរសើរគាត់ណានេះគាត់មានជើងប្រកាមកជឿនេះគឺជើងគាត់ទេជើងជោះណាហើយខ្ញុំចេះហ៊ានគាត់ហ៊ានជោះមិនធម្មតាទេបងប្អូនអរគ្នាបាទហើយខ្ញុំប្រាប់គាត់ហើយចងជាប់នៅបាទចងជាប់នៅពូចងឲ្យជាប់ណានេះមើលហើយអាចសម្លាញ់ទៅតោះជើងអូកាប់ហែកកាប់ហែកកាប់ហែកចោលជើងខ្ញុំអរិយវាតាន់ដល់បងប្អូនខ្ញុំដឹងថាតាដល់មកវរចុំម៉ែសរើមួយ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 បាទបាទសុខសប្បាយអរគុណបងប្អូនស្រីវណាស់បាទស្រីវអូពីថ្ងៃលឺដូចកប៉ាល់ហោះបងប្អូនងូហងណាស់ងូកាយកាយនេះកាយនេះធំតិចមកប្រយ័ត្នហើមភ្នែកអូអត់ទេកំពុងតែត្រៀមណាស់កាច់ផ្លូវរួចហើយនេះបាទផ្លូវអានេះព្រៃវាស្ដុកតែខ្ញុំធ្វើផ្លូវមួយរួចហើយតាដល់សបុកវាំងវរខ្ញុំមិននៅទេនេះកាន់បែជើងហើយស្រាច់ទៀតយ៉ាពូពូគាត់ណែបាទមើលជើងគាត់ហើយដែរខ្ញុំសង្ស័យស្ទឹករត់ចោលជើងទេតែដូចយើងស្ងាត់សំលេងកុំធ្វើចឹងកុំធ្វើចឹងកាប់ទៅលើកាប់ទៅចឹងណាកុំធ្វើចឹងបាទអូននេះបាទថ្ងៃនេះគឺមកលេងផ្ទះពូណាអញ្ចឹងនៅក្បែរផ្ទះពូផ្ទះចការអញ្ចឹងអ្នកភូមិក្បែរហ្នឹងគាត់ថាមានណាខ្លះហានហ៊ានយកម៉ាល់ទេណាអញ្ចឹងមានពូគាត់ថាគាត់ហ៊ានតែគាត់ប្រកែគាត់មិនអូននេះបាទអើយបនណាបនយ៉ាត់អើអូអូនគេយកម៉ាល់ហើយសបុកអូនសបុកចាំមើលទាំងអស់គ្នាបងប្អូនមិនដឹងកូនករះណាទេបងប្អូនអរគ្នាបាទបងប្អូននេះតែលើអាកូនមានឆ្ងាញ់ណាគាត់ប៉ារ៉ាឡាតើយកធំតិចបាទមានប្រហែលអ្នកទៀតមកមួយគ្នាតែអត់មកទេនោះលើខ្នល់លើខ្នល់បាទលើខ្នល់បងប្អូនចាំមើលទាំងអស់គ្នាបាទអូនោះនោះនោះធ្លាក់មកនោះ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 កាយតែចឹងហាចាត់បាស់មេវាមកទៅចាត់បាស់មេវាមេតែមានប្រកាច់កាន់បែជើងហើយបងនេះបែជើងកាន់លុយហើយនោះនោះនោះអូទីមាននៅអាក្រោមសសត់នឹងហ្នឹងថងហើយកាយនេះទៀតកាយធំតិចមកអូយកស្ទាត់វាហ្នឹងឯងចង់មាត់នៅពូវ៉ៃចេះប្លែកចង់មាត់អត់មាត់ទេចូលអត់អឺងើអើយងើអាចឲ្យផ្លូវឯងទៅដែរអាផ្លូវឯងទៅនេះអើយដែរផ្លូវឯងទៅខាងណាណាទៀតដល់ហើយពូដល់សបុកហើយពូអូងាប់ហើយពូអាចចាក់ចឹងធំក្លិនអត់បាត់ហើយវ៉ាចាក់ចឹងធំក្លិនអត់ឡើយបាទបងប្អូនគេបាទបន្ថែមទៀតដើម្បីការប្រុងប្រយ័ត្នណាប្រុងប្រយ័ត្នអូយខ្ញុំធំទៅបាទយើងពូអូពូយ៉ាត់នេះអូនោះពូប្រុងប៉ុណ្ណាវិញយាយដាក់មកឡើយតាយកឯងមកដាក់ឡើយអូឆ្អិនមុំដកចេញមកឆ្អិនមុំងាប់ហើយដកចេញមកឆ្អិនងោមខ្ញុំតែឃើញភ្លើងនេះអត់ស្អាតខ្លាញ់ទេបងប្អូនទេបាទស្ទាត់ទៅមិនស្ទាត់ពូណាកូនយាកត្រៀមត្រៀមត្រៀម
con nhom sâu đằng ba con đằng hai u mal ao mal lấy một con này ba con là đằng ta u mal mal chứ na nè ngài bậc khâu ấy một con xong đi phong tài khoản à một con đôi một con thấm à chọn mọt tơ bong giặt thích cút nhóm chọn rồi một con ba và lấy nhóm và lấy nhóm khăn đi ní ní và lấy vòng bột và lấy thơm mấy rốt ở lươn và thơm phơi thơm phơi rốt ở sườn và miền vua miền ấy cứ cắt rồi cho hỡi ăn khai chứ rốt chắc phải viêm miên đi ấy viêm của anh miên phơi sừng ngắn viêm phơi vặt phì về đấy làm miên phơi sừng vặt tập phì với ấy số viêm miên buồn sập to phía đá này ấy số viêm nâu viêm lơi giống như là viêm miên run hơi run ấy viêm nâu lơi ní viêm miên to phía đá và con hiệp bàn đi sẽ bọc với thổ mặt con ôi là chúng mưa thoát như đi ô chè sẽ bọc với con lối bong lập bươn mà rồi mệt nhóm cào kia đi bong bồn hiệp bà nè nhóm ơi nhạc lăng lăng đi vừa hai bà nhạc lăng lăng nơi bị mục nhóm nơi bị cào đi tiết tiết bong bồn vẹn lo mơ nè tiết thì mơ tại trong đang thảo viên miếng bằng mát sợ tốt nè ai côn viên bằng nè bong bồn hiệp bà mau khi làm mà chết tích nẹ bà nấu nấu nó trong sàn sẵn nẹ chạy ơi bù cái đây chạy dần cái chạy đúng không cái đây bông con hay ba sạc cam mập phì cứ dưng tới nơi cào ba bốc nước mà lâu nên đã thăng một con hiền lắm sầm sầm mưa đi sát rồi và lâu nít cứ dương ban là hai con mưa đó kia và đi thằng sấn và dương đâm bay dương vô tay cháo dương vô tay cháo một con nít ba cầm ao chỉ thay dương cháo sầm ram đấy đấy dương dương vô thăng mà đặt sầm ram mà xuống buồn giặt đứ ខ្មុំណែមកនេះបាទនេះមើលនេះយើងយកត្រាំចោលឆែកមកហើយដាក់សាំងហ្នឹងហើយបងអូបងប្អូនអ្នកនេះអានឹងបើយើងមិនឲ្យវាឆែកខ្លះទេវាមិនកើតទេណាមើលយ៉ាត់មានមេតបវានេះនេះបងនេះបាទ mà này không tiếc đâu, nó mang toát tiếc. Ui, mày cổ đại, mày cổ luôn, mới chốt. Một con kia nè, mới, nóng khơi nhé, khơi, khơi nó, khơi nó cá bán. Tiền nhóm, trời, hay mê với nó tao nào mà đây. Ở giá, nó ao bộ. Mưa, đây mấy này. À lời, bà lại chạy trừ thì lời. Không mà, cám. Tiếng ngọt đang khích ngọt. Nụ. Ủa, đi, anh. Ngọt ở đây. Giật ba. Cái đây nó thông dịch máu. ครับปลุดเนี่ยนะบ่าวๆแม่นอมัลเด้โอ้โหนี่มากับเอาทนจังซุนเอาโจเอาโจตังเตียงน้องหมองบ่าวๆยังจังเบอร์ตังเตียงนี่ตับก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 ับ
đã ao run vừa thông tích luôn. Mày bây giờ rút tay quát ở hai.
miền na hiền vô nè mong ôn ở kia bà mi mục à cha lăng na mong ôn ở kia bà mơ nè bà hãy bớt sân chỉ mong ôn na trong vô thành chấm ăn chấm bàn á có mong bàn á anh nó lơ anh ấy ហើយចឹងហើយជិះពីមកហើយចឹងមកមកបាទទឹកអូនអត់មានទេអានឹងដែរមានបាទទឹកទេអូនបើខ្មុំມັນមានណាខ្មុំណានោះអូបាក់ហើយបួយរួចហើយតែទៀតណាឡើយនេះបញ្ចាស់អស់ឡើយនេះនេះមេវាមើលមេពិសិនបាទនេះមេវាបងប្អូនមើលនេះណានេះគេនៅមេឃើញមេវាទេបងប្អូនយើងបាទមេបើវាគឺនៅដកដង្ហើមទេ Lalu biar riang on cang tik tik tiet uan tu. Nampai kau kerja yang. Puja kah benda ni ya bu. Tengok jauh semram. Tidak kau ni apa? Nyom lay kan tu sam. Kau mana? No. Rukun lama keno. ប៉ុណ្ណេះយើងណាប៉កែមែនពួកឯងប៉កែមែនបងប្អូនអស់គ្នាបាទគាត់ពីការណាជើងតែមួយទេណាតែសាហាវណាហ៊ានចូលបងប្អូនគ្នាបាទខ្ញុំជើងពីរខ្ញុំនៅក្រោយទេបាទមើលណាខ្ញុំថាមិនខ្មាទុកជើងចាស់ឲ្យរកកស៊ូអីទៅហើយទៅបាទអត់ទៅកត់តែបាត់មែនបងប្អូនបាទតែប៉ុណ្ណេះអ្នកគាត់ធ្វើចការលេងហើយហើយលេងខ្លាចហើយបាទអស់ហើយមានទេមានទេអូខេបងប្អូននេះបានមកថងពីរថង ຕ້ອງເຂົ້າຍາບາດເຕົ້າຫາຍບາດນີ້ຍົ້ມຖືຍົ້ມມົນຍົ້ມຖືມົນໄວ້ນີ້ບາດຍົ້ມຖືຕາມສູ່ອັນຕາອັນນັ້ນຫາຍຕາຫິດປຶ້ງຫມົກວໍນັ້ນຕື່ມົນຫາຍຊິເນື້ອເດຂ້ອງໃດສູ່ບາດຈະກາບ່ອນຈະກາຈະກາແນ່ພູມມົນບ່ອນໄດ້ບາດນີ້ຈະກາສ្វາຍຈັນຕີບ່ອນບ່ອນໄດ້ບາດຈະກາສ្វາຍຈັນຕີນັ້ນຫັ້ນຫາຍຊ្រើនບໍ່ເລັດໂອເຄຊ្រើនຄຶ້ງ เมย์เวรุติดได้บ่คนนี่บ่าแต่มุนตะบงงงหม่องมุนตะบงงงหม่องโอ้ยบ่าแล้วนี่คือយើងบ้านชุกใจหายโอเคเนาะนี่ปากายแม่นบ่าผู้គាត់ปากายជើងมาชิงนะบ่คนมื้อนูแต่ใต้บ่ายเตะคือគាត់เฮียนเฮียนโจนะบ่าខ្ញុំមិញហ្នឹងខ្ញុំថតគាត់ពួកយ៉ាខ្ញុំនឹកឃើញថាខ្លាចពេលយោហើយមើលមុខគាត់អត់ស្គាល់ចឹងខ្ញុំថតមុខគាត់ទុកតាំងពីមុនហើយដល់ហើយអូខេអរគុណបងប្អូននេះបាទបិទការไลน์ហើយបាទ បានឡាយបងប្អូនមើលឃើញណាអរគុណអរគុណច្រើនអរគុណច្រើនបាយបាយជីចុងបញ្ចប់សូមជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីសូមអរគុណនិងសូមជម្រាបលា